បើក្បាលវីដេអូដំបូងមកឃើញយើងជិះម៉ូតូណានេះយើងជិះចេញពីពោធិ៍សាត់ទៅហើយឥឡូវយើងចេញមកដល់វងមូក្រូចហើយយើងចេញទៅខាងថ្មដាណាហើយដល់មកយើងទៅមុខទៀតរហូតយើងមកដល់ខាងជិតដល់វងមូប្រមោយដល់កន្លែងរូបគោព្រៃហើយយើងចេញពីវងមូគោព្រៃតិចទៅគឺយើងបានមកដល់អឺវងមូប្រមោយគឺយើងជិះម៉ូតូទៅតាក់មន់ណាយើងចេញទៅថ្ងៃយើងជិះទៅម៉ោង2ហើយបន្ទាប់មកគឺយើងដល់វងមូប្រមោយដល់វងមូប្រមោយណាហើយបន្ទាប់មកយើងចូលចាក់សាំងចាក់អីរួចក៏យើងចេញដំណើរទៅមុខទៀតរហូតទៅដល់1500តែយើងចេញមកនេះយើងចេញមកល្ងាចយើងចេញមកម៉ោង2ម៉ោង3ហើយចឹងមកដល់1500នេះវាចូលខ្ទង់ម៉ោង6ម៉ោង7អញ្ចឹងណាហើយអានេះយើងចេញពីវងមូប្រមោយទៅបន្ទាប់មកគឺយើងមកដល់1500ណាយប់បាត់ហើយ1500អានេះនៅកន្លែងគេថតរូបថតអីហ្នឹងណាយើងមើលទៅក្រោមឃើញទេសភាពស្អាតហើយឃើញភ្លើងផ្ទះបងប្អូនជាបរិវត្តយើងនៅខាង1500ណាមើលទៅស្អាតទេសភាពហើយបន្ទាប់មកទៀតក៏យើងឡើងទៅលើទៀតណាហើយយើងចេញពីហ្នឹងទៅយើងឡើងទៅលើទៀតឡើងទៅលើទៀតក៏អូអាប់អាប់មើលផ្លូវឃើញទៅយើងជិះម៉ូតូយឺតយឺតមែនទែនដោយសារមេឃអាប់យើងមើលផ្លូវឃើញអញ្ចឹងយើងខ្លាចធ្លាក់ក្លុកពួកអីនៅខាង1500ឥឡូវផ្លូវវាពិបាកជិះណាសិតតែក្លុកសិតតែអីចឹងយើងជិះអត់ស្រួលយើងធ្លាក់ក្លុកហើយយើងអាចនឹងធ្លាក់ផ្លូវធ្លាក់អីចឹងហានិភ័យណាចឹងយើងត្រូវការជិះម៉ូតូយឺតយឺតមួយមួយតាមដំណើរអញ្ចឹងណាកុំឲ្យវាមានបញ្ហាអីដល់យើងអញ្ចឹងណាដោយសារយប់ស្ងាត់ផងក៏យើងជិះស្វាត់ដើម្បីស្វាត់ភាពខ្លួនឯងអញ្ចឹងណាមុននិយាយរឿងតាក់តាក់តិចដោយសារយើងទៅមកពីថ្មដាអញ្ចឹងណាអញ្ចឹងហើយបន្តមកនេះគឺយើងបានមកដល់ហើយយើងក៏រីមងនៅក្នុងអូណាអានេះអូនេះនៅចិត្តអូធុងសាំងអូធុងសាំងខាងថ្មដាណាយើងរីមងរីអីដើម្បីយើងរកមហូបរកអីចឹងណាហើយបន្តិចទៀតយើងនឹងមានកន្លែងយើងកាប់ត្រីកាប់អីដើម្បីរកមហូបរកអីធ្វើហូបយប់នឹងចាប់ចរិតចាប់អីចឹងណាបងប្អូនបន្ទាប់មកព្រឹកឡើងមកយើងទៅតាក់មន់អីចឹងណាហើយឥឡូវគឺយើងរីមងណាពីអ្នកស្មាត់របស់យើងគឺយើងរៀបមង Hello គឺយើងដើរមកកាប់ត្រីណាកាប់ត្រីដើម្បីរកមហូបធ្វើហូបល្ងាចហ្នឹងចឹងណាហូបជុំគ្នានៅមាត់ទឹកហ្នឹង កាប់អានមិញ ហើយ ថ្ងៃនេះយើងថាបញ្ញា គឺយើងកាប់បានច្រើនមែនទែនបងប្អូនត្រីណាបងប្អូនមើលវីដេអូទៅដឹងថាហើយទឹកហូរស្អាតបងប្អូនអើយតែស្ដាយបើយកកំភ្លើងបាញ់ត្រីមកបានត្រីធំធំច្រើនហើយដោយសារអត់បានយកកំភ្លើងបាញ់ត្រីមកណាចូលផ្ទះលេងតែបងក៏ភ្លេចយកមកទៅអញ្ចឹងទៅក៏យើងអត់មានអីបាញ់យើងមានតែកបិតមួយហ្នឹងដើរកាប់តាមតាមទឹកទឹកតាក់ហ្នឹងបើយើងយកកំភ្លើងមកគឺសុបាយបាញ់មែនទែនបងប្អូនអើយនៅខាងអូធុងសាំងនេះគឺត្រីច្រើនមែនទែនណាបងប្អូនគឺត្រីអត់ដឹងយកទៅណាអស់ទេត្រីត្រីច្រើនមែនទែនហើយយើងក៏ចាប់ដើមរហើយវាបានមកគូសំដែរត្រីហើយដូចទៅនេះអីបងប្អូនមើលទៅនេះត្រីជាមួយស្ដាប់វីដេអូស៊ីនទាំងអស់គ្នាទៅ ចង់ត្រូវត្រូវត្រូវតែវាសើកូនពួកត្រីធំធំហ្នឹងកូនវាទៅអស់ ជួយមើល អោគ្នាមកគូគាត់កអត់ងាប់ទៀតហ៎ នេះនេះនេះ បន្ទាប់ពីកាប់ត្រីរួចគឺយើងមករកចរិតម្ដងបងប្អូនអឺសម្បូរមែនទែនបងប្អូនចរិតនៅខាងតំបន់ថ្មដានេះណាគឺវានៅតាមផ្លូវទៅបងប្អូនយើងអត់មានអាចទៅព្រៃជ្រៅជ្រៅទេយើងដើរតាមថ្មអាតាមផ្លូវហ្នឹងណាហើយតាមហ្នឹងគឺសម្បូរមែនទែនសិតតែចរិតដូងធំធំបងប្អូនអើយអានេះយើងបានហើយគឺយើងយកទៅបំពងគឺឆ្ងាញ់មែនទែនបងប្អូនយើងបាយពេលយំអញ្ចឹងណាគឺនិយាយឲ្យគឺស្រក់ទឹកមាត់បងប្អូនគឺឆ្ងាញ់មែនទែនណាចរិតហ្នឹងខែនេះវាធំធំធាត់ធាត់ល្អចរិតដូងនៅខាងថ្មដានេះ គឺសម្បូរមែនទែននៅយំមកទៅហឹងបងប្អូនគឺយើងដាក់ចាប់ទៅមកផ្លែទេយើងបានឡើងមកកូនកណ្ដងហើយក៏យើងចាប់ផ្ដើមលិញវាដើម្បីធ្វើម្ហូបហូបបាយយប់ហ្នឹងអញ្ចឹងណាហើយបងប្អូននិយាយឲ្យស្រក់ទឹកមាត់ហ្មងឥឡូវនេះគឺយើងបានមកគូសំហើយហើយយើងយប់មិញយើងចាប់បានមកករងមកករងហ្នឹងបងប្អូនច្រើនមែនទែនហើយនេះនេះទៀតចាប់បានទៀតគឺយើងយកកវិតដល់ចាក់ច្រត់តាមរុនវាទៅវាចូលអត់រួចយើងចាប់មកហ្មងអញ្ចឹងណាបងប្អូនគឺសម្បូរមែនទែនបងប្អូនអើយខែនេះសប្បាយរមែនទែនហើយសម្រាប់បងប្អូនណាចង់ទៅលេងអីគឺត្រូវឲ្យខែនេះគឺពេញសម្បូរហ្មងចរិតដូងបងប្អូនគឺយើងអត់ប្រមាថទៅឆ្ងាយយើងយើងបោះតង់វិញគឺនៅអាអង្គគៀនតង់យើងគឺសុទ្ធតែកដោបសុទ្ធតែចរិតធំធំមែនទែនហើយបន្ទាប់មកក៏យើងធ្វើម្ហូបហូបបាយជុំគ្នាយប់នឹងហើយបន្ទាប់មកក៏ព្រឹកព្រឹកក៏យើងមកតាក់មន់ណាយើងលឺមន់ព្រៃងាវមួយលឺងាវមួយនៅតំបន់ហ្នឹងវារៀងបាក់លេងបងប្អូនវាព្រៃត្រែងព្រៃអីណែនអញ្ចឹងណាហើយយើងរកកន្លែងលេងបាក់រំចូលបានឃើញវាថ្ងៃបាត់ហើយនឹងក៏យើងមើលទៅទេសភាពព្រឹកឡើងគឺស្អាតមែនទែនបងប្អូនគឺយើងរៀបចំទៅហើយមេឃអត់ស្រួលទេបងប្អូនមេឃអ៊ូអាប់មែនទែនហើយឥឡូវគឺយើងមកដល់អូធុងសាំងដែលកន្លែងដែលយើងត្រូវតាក់មន់ណាគឺមើលទៅស្អាតណាស់បងប្អូនតែភ្លៀងថ្ងៃនេះភ្លៀងក៏ភ្លៀងពីរថ្ងៃព្យុះនៅខាងថ្មដានេះអញ្ចឹងទៅ ទៅទឹកវាល្អបងប្អូនអើយស្ដាយមែនទែនពេលយប់មកហ្នឹងទឹកថ្លាពេលព្រឹកឡើងគឺទឹកល្អអស់លីងពេលអញ្ចឹងទៅយើងពិបាករកត្រីពិបាករកត្រីតែយើងទៅតាក់មាន់ណាយើងទៅកាត់ហ្នឹងទៅក៏យើងចូលថតរូបលេងអីទីទួចអញ្ចឹងណាបងប្អូនគឺយើងយកកាមេរ៉ាយកទៅថតរូបដែរអញ្ចឹងណាហើយនេះពីអ្នកស្មាតរបស់យើងបងប្អូនហើយយកមកធ្នាក់មកតែមួយទេហើយយើងយកមកវក់មកមួយទៀតហើយនេះគឺ ABA របស់យើងណាមន់ធ្នាក់របស់យើងដែលយើងត្រូវយកទៅលេងណាហើយអូគឺស្អាតមែនតើបងប្អូននេះហើយនៅដងយើងយើងគប់ត្រីនេះមកសន្ទុះធំបងប្អូនអត់មានត្រីខាំទេគឺស្ងាត់មែនតើត្រីឥឡូវអត់មានដូចពីមុនពីមុនសម្បូរត្រីណាបងប្អូនអូធំសាំងនេះណាគឺត្រីធំធំមែនតើត្រីខ្មាន់ត្រីអីណាបងប្អូនតែឃើញត្រីអាត្រីត្រីនោះវាសម្បូរដែរតែវាអត់ខាំនុយទេអាហ្នឹងបើយើងបានតែស្ទូចវាឬក៏យើងយកកាំភ្លើងមកបាញ់ត្រីអញ្ចឹងណាហ្នឹងយើងបាញ់បានតែបើថាយើងប្រមកវាអត់ខាំហើយជាមួយជើងក្រោយទៀតបងប្អូនមានឱកាសយើងទៅជើងក្រោយគឺយើងយកមន់របស់យើងទៅហើយអានេះគឺយើងលេងទៀតហើយដាក់មន់ហើយគឺជាប់ហើយយើងរត់ទៅដោះបងប្អូនអាប្រេងមកលឿនមែនតើយើងអត់ទៅមកផ្លែទេហើយប្រេងនេះស្ទាវទេបងប្អូនគឺយើងអត់ដឹងជាប់ទេយើងឡើងមកស្ទូបានវាជាប់ហើយមានស្វាមកទៀតហើយនេះកាមេរ៉ារបស់យើងនេះហើយមានស្វាមកមួយគ្រាប់អូស្វាមកភងច្រឡំស្វាមកមួយគ្រាប់ស្វាមកមួយភងណាជប់អាស្វាមួយនោះវាស្វល់សតែវាវាចេះដោះជុំខ្លួនឯងក៏វារួចបាត់ទៅហើយយើងបានតែមន់មួយហ្នឹងស្ទាវទេមន់នេះមិនតន់ដោះផ្នែកទេបងប្អូនមើលមុខវាអូស្អាតមែនទែនអានេះស្ទាវណាហើយអឺលឿនមែនទែនបងប្អូនស្ទាវហ្នឹងវាជាប់អត់ដឹងដូចដឹងជាប់នឹងនោះធ្នាក់របស់យើងណាវាជាប់អត់ដឹងទៅជាប់ចឹងបងប្អូនវារត់មកជាប់អត់រើដល់ពេលយើងស្វាមកផងអីផងទៅក៏យើងលឺព្រុសព្រុសក៏យើងមកមើលទៅហើយបងប្អូនអើយសម្បូរទៀនៅខាងនេះសម្បូរអូធំខាងនេះទៀច្រើនមែនទែនបងប្អូនអើយនេះដល់កយើងចាប់បេះអត់ងាយអស់ទេហើយនេះគឺយើងមកថតកន្លែងធ្នាក់របស់យើងណាបងប្អូនហើយវីដេអូដែលតាក់មកហ្នឹងមាននៅក្នុង page យើងក៏មានក្នុង YouTube យើងក៏មានបងប្អូនចង់ទស្សនាអាចចូលទៅមើលក្នុង YouTube ខ្ញុំបាន YouTube ខ្ញុំឈ្មោះមនធ្នាក់ខេត្តពោធិ៍សាត់ដូចគ្នាបងប្អូនក្នុងមួយក្នុង page ដែរណាហើយបងប្អូនមើលអានេះធ្នាក់របស់យើងអានោះកាមេរ៉ាហើយនោះ smart យើងដល់កហើយគឺអេមែនតើបងប្អូនអើយធ្នាក់របស់យើងនេះដេញលឿនមែនតើស្ទាវវាបកកែលោមចូលលឿនមែនតើណាហើយអានេះស្ទាវទេតែដេញលឿនណាស់បងប្អូនអើយដេញលឿនមែនតើគឺថាអែមណាធ្នាក់របស់យើងនេះអាហ្នឹងវា BA របស់ខ្ញុំហើយណាហើយនេះមើលស្អាតណាស់ប្រៃស្ទាវនេះអា BA យើងក៏មិនណយដែរគឺស្អាតហើយមើលមុខមុំមកពីបងប្អូនគឺជាតិអែមែនតើណាណាហើយថ្ងៃហ្នឹងវាធ្វើបានល្អបងប្អូនអើយមេឃយើងលេងបានមួយហើយហ្នឹងមេឃនឹងភ្លៀងមកបណ្ដោយហើយបន្ទាប់មកគឺយើងដើរមកវិញណាយើងដើរមកកន្លែងយើងដេកវិញគឺឃើញនេះបងប្អូននេះ69ណាក្រប69សល់ពីសង្គ្រាមបងប្អូននៅខាងអូសងសាំងនៅមាត់ស្ទឹងបងប្អូនធំដល់ហើយតែអានេះវាអត់ផ្ទុះទេបងប្អូនដោយសារអាហ្នឹងដល់យើងបោកឬក៏យើងគប់វាចំក្លឹះវាអត់វាផ្ទុះអញ្ចឹងណាហើយក៏យើងហើយយើងចេញពីហ្នឹងមកគឺយើងមកកន្លែងដដែលទេនេះគឺយើងថតរូបថតវីដេអូអីលេងអញ្ចឹងណាបងប្អូនយើងថតរូបមន់យើងថតរូបមនុស្សយើងលេងអញ្ចឹងណាបងប្អូន ហើយនេះ BA របស់យើងបងប្អូនមើលស្អាតមែនតើគឺអេមែនតើហើយនេះមុខរបស់ខ្ញុំណាបងប្អូនអាចចង់ស្គាល់អីមើលទៅនេះមុខរបស់ខ្ញុំគឺបានមួយហ្នឹងហើយមន់ហើយយើងមកថតរូបលេងនៅជើងភ្នំ1500បងប្អូនគឺយើងចុះមកផ្ទះវិញណាយើងថតរូបលេងអឺមុនមកផ្ទះដោយសារយើងយូរទៅបានម្ដងចឹងហើយយើងចុះទៅផ្ទះវិញបងប្អូនវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូយើងជួបគ្នាក្នុងវីដេអូក្រោយ bye bye.